សួស្តីកូនកូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះអ្នកគូនឹងមករៀនកូនពីការចែកលេខចំនួនការចែកចំនួនលេខ3ខ្ទង់និង1ខ្ទង់គ្មានសំគ្មានសំណល់អាអឺមេរៀននេះគឺនៅទំព័រទី91ណាកូនទំព័រទី91គូសេតុបទំព័រទី91តោះឥឡូវកូនមើលអ្នកគូមានឧទាហរណ៍2ឧទាហរណ៍ទី1គឺ324ចែកនឹង3ហើយឧទាហរណ៍ទី2 100ចែកនឹង5ឥឡូវកូនមើលទី1សិនឥឡូវកូនមើលដំបូងគេគឺកូនត្រូវមើលកន្លែងនេះកន្លែងនេះគេហៅអីគេអ្នកគ្រូរំលឹកឲ្យកូនតួតួចែកណាកូនត្រូវចាំកន្លែងនេះគេហៅតួចែកកន្លែងនេះគេហៅតំណាងតំណាងចែកកូនចាំអ្នកគ្រូសួរពេលក្រោយកូនចេះតែថ្ងៃចាំកន្លែងនេះហៅផលផលចែកចឹងដំបូងគេកូនត្រូវមើលតួចែកតួចែកយើងមកខ្ទង់មួយខ្ទង់អញ្ចឹងយើងត្រូវមើលតំណាងចែកមួយខ្ទង់ដែរលេខ3វាស្មើលេខ3អញ្ចឹងយើងអាចកាត់ក្បៀសមួយមួយខ្ទង់កាត់ក្បៀសមួយខ្ទង់ហ្នឹងមានន័យថាម៉េចអ្នកគ្រូកាត់ក្បៀសមួយខ្ទង់ហ្នឹងមានន័យថាយើងយកលេខមួយខ្ទង់ហ្នឹងមកចែកជាមួយនឹងតួតួចែកយើងយក3នេះអញ្ចឹងយើងគិតមើលថាតួចែកត្រូវគុណនឹងផលចែកលេខប៉ុន្មានដើម្បីបាន3ចាគឺគុណនឹងនឹង1 3ម្ដង3អញ្ចឹងលេខ3នេះគេកាត់វាមួយខ្ទង់នោះមានន័យថាគេត្រូវដាក់កន្លែងនេះអត់អាចដាក់កន្លែងផ្សេងបានទេដាក់កន្លែងផ្សេងខុសគឺត្រូវដាក់ក្រោមលេខដែលកាត់ក្បៀស3ដាក់3សល់ប៉ុន្មានកូនអស់សល់0ទម្លាក់លេខលេខ2សួរថាកន្លែងនេះមាន3គុណនឹងប្រមាណស្មើ2អត់អត់មានទេមានតែ3គុណនឹង1ស្មើ3វាលើសអញ្ចឹងកាលណាអត់មានលេខគុណនឹងវាស្មើវាទេគុណយក0ដង3 0ដង3អត់សំទោស3 0ដង0លេខដែលគុណនឹង0គឺស្មើស្មើ0 2ដក0នៅសល់ប្រមាណកូននៅសល់2ទម្លាក់លេខលេខ4កាលណាទម្លាក់លេខ4លេខ2និងលេខ4នៅជិតគ្នាក្លាយជាលេខប៉ុន្មានកូនចាក្លាយជាលេខ20 24តែមកកូនចាប់ដើមគិតទេតើ3តួចែកនេះគុណនឹងផលចែកប្រមាណដល់បាន24អញ្ចឹងដើម្បីដឹងថាគុណលេខប្រមាណកូនសុទ្ធមេ3មក3ម្ដង3 3 2ដង6 3 3ដង9 3 4ដង12 3 5ដង15 3 6ដង18 3 7ដង21 3 8ដង3 8ដងមក24អញ្ចឹងកូនដាក់លេខ8កន្លែងនេះ24កូនដកមកអស់កន្លែងនេះកាលណាកូនដកទៅឃើញ0 0មានន័យថាវាអត់មានសំណល់ទេមានអីទម្លាក់ទៀតអត់អត់មានទេអញ្ចឹងវាអត់មានសំណល់ទេអញ្ចឹងផលចែកគឺជាចម្លើយរបស់របស់យើងណាកន្លែងនេះកូនយកឡើយកូនអត់យកកូនអាចសួរអ្នកគ្រូបានណាតើឥឡូវយើងមកមើលឧទាហរណ៍មួយទៀតឧទាហរណ៍នេះគេឲ្យ100ចែកនឹង5ដំបូងគេកូនត្រូវមើលតួចែកដដែលតួចែកយើងប៉ុន្មានខ្ទង់កូនមួយមួយខ្ទង់យើងត្រូវមើលតំណាងចែកមួយខ្ទង់ដូចគ្នាតំណាងចែកមួយខ្ទង់នេះលេខប៉ុន្មានកូនលេខ1សួរថាលេខ1តូចជាងលេខ5ឬធំជាងលេខ5ចាតូចជាងលេខ5កាលណាតូចជាងលេខ5គឺកូនអត់អាចយកលេខប្រមាណបានទេកូនត្រូវកាត់2ពីរខ្ទង់1 2កាត់2ខ្ទង់កាត់2ខ្ទង់មានន័យថាម៉េចមានន័យថាយើងយក2ខ្ទង់ហ្នឹងមកចែកនឹងតួតួចែកឥឡូវកូនចាប់ដើមគិតមើលតើ5គុណនឹងប្រមាណឲ្យបាន10កូនសូត្រមេ5មើល5ម្ដង5 5 2ដង10អញ្ចឹងកន្លែងនេះកូនដាក់លេខ2 5 2ដង10ដកមក0ដាក់0អស់1ដាក់1អស់ទម្លាក់លេខ0ទម្លាក់លេខទម្លាក់លេខ0យក0ដង5 0ដង0ដកមកអស់មានអីទម្លាក់ទៀតអត់មាន0ទម្លាក់ទៀតអត់អត់មានទេ0នេះគឺយើងទម្លាក់ណាកូនយិតយិតអត់ដឹងអត់មានទេមានន័យថាអស់ហើយអត់មានសំណល់ទេពួកអីយើងដកទៅឃើញ0 0ចឹងចម្លើយកន្លែងនេះគឺស្មើមក20ណាចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងកូនមានអីឆ្ងល់កូនអាចសួរអ្នកគ្រូបានជួបនៅវីដេអូក្រោយទៀតណា។